វីដេអូនេះនឹងបង្ហាញពីរបៀបការបដូរ font នៅក្នុង Visual Studio Code គឺ editor font នេះបាទអញ្ចឹងតាមធម្មតាគឺ font នេះគឺជា font console យើងអាចដឹងបានគឺតាមរយៈបាទយើងចូលទៅ manage ហើយ setting បន្ទាប់មកយើង search ថា font family អូខេ font family អញ្ចឹងឃើញ console គឺនិយាយ new ហើយនឹង mono space font បើយើងអាចបដូរពីនេះទៅក៏បានឬក៏យើងអាច convert វាទៅជា JSON ក៏បានអញ្ចឹងឃើញប្រតេហ្នឹងយើងអត់ទាន់មានអីទេនៅក្នុង JSON យើងអាច enter ហើយយើងវាយថា font family បាទអញ្ចឹងឃើញ editor font family យើង select លើនោះឬក៏ចុច enter key មកបាទអញ្ចឹងនេះគឺជា default របស់វាគឺ console Fourier new ហើយនឹង monospace នេះវាដូចគ្នានៅក្នុង UI នេះដែរអូខេតែនេះគឺជាទំនុក JSON ឥឡូវដើម្បីផ្លាស់ប្ដូរហ្នឹងយើងអាច search រក monospace font ណាមួយដែលយើងចូលចិត្តយើងអាចថា monospace font okay for Visual Studio Code នេះគឺជា recommendation ដែលខ្ញុំធ្លាប់ចូលមកប៉ុន្តែឲ្យខាតពេកយើងអាចចូលទៅ font ទាំងអស់តែម្ដងទៅយើងអាចធ្វើថា monospace font download ចាខាតពេកយើងទៅដល់ហើយអញ្ចឹងយើងមាន website font ដែល provide ហ្នឹងមានច្រើនតែឥឡូវខ្ញុំយកចេញពីមួយនេះមកលក្ខណៈថាយើងជឿជាក់ជាងចេញពីរបស់ Google គឺយើង font.google.com អញ្ចឹង space mono បាទអញ្ចឹងនេះគឺ space mono តែយើងអាចត្រឡប់ទៅក្រោយហ្នឹងគឺទៅដល់ត្រឹម font.google.com នេះទៅដល់គឺចុចលើប៊ូតុង logo នេះយើងត្រឡប់ទៅដល់អញ្ចឹង font មានច្រើនអញ្ចឹងយើងអាច select category របស់វាគឺយើងយកតែពពួក monospace font ទេអញ្ចឹងយើង dot serif នេះចេញ dot sans serif ចេញ dot display ចេញ dot handwriting ចេញនៅសល់តែ monospace font ទៅបាទអូខេអញ្ចឹងនៅក្នុងនេះគឺមាន Consolita មាន Source Code Pro នេះដែល coder ឬក៏ programmer ដែលភាគច្រើនគាត់ចូលចិត្តប្រើឬក៏ធ្វើបន្ទោmono នេះនិងមានជាបន្តទៀតនេះគឺ Ubuntu mono ដោយតែអ្នកធ្លាប់ប្រើ Linux យ៉ាងដឹងហ្នឹង Ubuntu គឺ monospace font នេះប្រើ font នេះបើយើងអាចជ្រើសរើសមួយណាដែលជាទីពេញចិត្តរបស់យើងមានដូចជា Fira mono Fira code មាន Fira code មួយទៀតខ្ញុំធ្លាប់ប្រើដែរបាទតែអ្វីដែលខ្ញុំពេញចិត្តជាងគេគឺ font មួយនេះគឺ JetBrains mono អញ្ចឹងយើងអាច click លើ JetBrains mono មួយនេះតោះមកយើងធ្វើការ download ចឹង download បានហើយយើងអាច click save in folder ហើយតមកទៀតយើង extract គឺ right click នេះ show option ចឹងយើង extract to the folder JetBrains mono ចឹងយើងមាន folder ថ្មីមួយ JetBrains mono ហើយយើងបានទៅយើងនឹងឃើញនៅគ្រួសារ font ដែលយើងអាចចូល static font នេះបាទអញ្ចឹងគឺយើងអាច select all Control A ក៏បានដែរយើង select តាមមកក៏បានហើយ right click បន្តមក install អូខេអញ្ចឹងយើង install ទាំងអស់ហ្នឹងអូខេបាទបន្ទាប់ពី install រួចហើយយើងត្រឡប់មក VS Code វិញយើងអាចវាយពាក្យថា chat brand.clear mono អូខេហើយខ្ញុំ save Control A save setting មកគឺវាបដូរអូតូតែម្ដងតែបើអត់មានការផ្លាស់ប្ដូរទេយើងអាចត្រូវបិទ VS Code ហើយបើក VS Code សារឡើងវិញគឺជា font
បានម្ដងចឹងយើងត្រឡប់មកមើលគឺฟอนต์ដូចតែអ្វីដែលយើងចង់បានអូខេជាងនឹងទៀតឧទាហរណ៍ថាចិត្តបានម្ដងនេះវាមាន ligator របស់វាយើងចង់សញ្ញាព្រួយនេះគឺជាប់គ្នាតែម្ដងឬក៏មកសញ្ញាពិសេសមួយចំនួនទៀតដូចសញ្ញាស្មើពីរដល់ ligator ចឹងជាដែលស្អាតទៅយើងអាចligator នៅក្នុងនេះបានអាចវិថា ligator មកអញ្ចឹងគឺ editor font ligator ណា default របស់វាគឺ false តែយើងអាច change to true អញ្ចឹងយើង save Ctrl S ហើយបន្តមកយើងទៅមើលនៅកន្លែងសញ្ញាព្រួយមិនមែនអញ្ចឹងយើងចេញបែបនេះវិញអូខេហើយយើងដាក់សញ្ញាស្មើហើយសញ្ញាព្រួយទៅចេញ ligator បានឬយើងដាក់សញ្ញាស្មើពីរដងចេញអញ្ចឹងប៉ុន្តែកន្លែងនេះដែលត្រឹមត្រូវគឺសញ្ញា dash ហើយព្រួយអញ្ចឹងអូខេប៉ុន្តែនេះគឺយល់បានតែយើងធ្លាប់ប្រើ font ligator អញ្ចឹងណាពេលយើងធ្វើ tutorial អាច follower ឬក៏ audience របស់យើងអត់ស្គាល់នឹងដាក់ for ឬក៏លុបវាចោលវិញលុបជួរនឹងចោលវិញគឺមានន័យថាវាយក default របស់វាគឺ for ហ្នឹងអូខេអញ្ចឹងនេះគឺជារបៀបការបដូរ font family បាទអញ្ចឹងចាប់ប៉ុណ្ណឹង